ឡានព្រុសបងប្រុសបើកម៉ាស៊ីនត្រជាក់មកធំក្លិនហើយខ្យល់ចេញអត់លះទេបញ្ហាគឺស្ទះកញ្ឆេងដោយសារគាត់អត់ได้ដោះលាងសម្អាតពេលអញ្ចឹងទៅកញ្ឆេងហ្នឹងដីឡើងស្ទះឡើងដូចផុកអញ្ចឹងហើយសុំអីមើលដីច្រើនអត់ได้ដោះលាងទេឡានបងប្រុសគាត់ទិញមកហើយពេលបបែកយកសុំចេញមកឃើញដាច់បងដាច់អីអស់អាដាច់ហ្នឹងហើយជីកាត់លូកាត់អីធំក្លិនចូលហ្នឹងហើយបើកញ្ឆេងវិញស្ទះណែនហ្មងហើយកញ្ឆេងហ្នឹងបោះថៃទៀតកញ្ឆេងបោះថៃហ្នឹងជីទៅជួនកាលហ្នឹងកកតើតើយើងបលុតឡានមកស្ទុះឬបិទម៉ាស៊ីនជាក់ស្ទុះបើកវិញបានមានខ្យល់ចេញមកខ្លះហើយមើលតង្ហាលអីដីរឿងអីមិនធំក្លិនដីឡើងណែនហ្មងដីទាំងកញ្ឆេងអីហ្នឹងហើយនេះសុំលាងសម្អាតបិទប៉ុងហើយ។